អត់មានអ្វីណាមួយដែលកើតក្រៅពីទ្រង់ឡើយកូនបានទ្រង់ជា
ាស្ដាប់មានអំណាចចេះស្ដាប់គ្មានស្ដាប់ណាដោយត្រង់ព្រះអង្គហើយកូនអរប្រគុណ